រកឃើញគ្រាប់ពេជ្រកប់ក្រោមផ្ទៃផែនដីដែលច្រើនលើសការរំពឹងទុករហូតទៅដល់1000ដងឯណោះក៏ប៉ុន្តែយើងមិនដែលសង្ឃឹមថានឹងយកវាបាននោះឡើយក្រុមអ្នកស្រាវជ្រាវអាមេរិកនៅឯវិទ្យាស្ថានបច្ចេកវិទ្យារដ្ឋ Massachusetts ដែលហៅកាត់ថា MIT បានដឹងថាបរិមាណនៃត្បូងពេជ្រដែលកប់នៅក្រោមផ្ទៃផែនដីគឺច្រើនជាងការប៉ាន់ស្មានដល់ទៅ1000ដងឯណោះប៉ុន្តែពួកវានោះទំនងជាគ្មានឱកាសអាចឃើញពន្លឺថ្ងៃឬក៏បង្ហាញខ្លួននៅតាមគ្រឿងអលង្ការនានានោះឡើយនេះបើតាមការចេញផ្សាយព័ត៌មាននៅខែកក្កដាឆ្នាំ2018នេះវត្ថុដ៏មានតម្លៃដែលកកើតដោយធម្មជាតិទាំងនេះស្ថិតនៅក្នុងជំរឿយ៉ាងជ្រៅដែលពុំធ្លាប់មានប្រតិបត្តិការខួងដីណាមួយរុលទៅដល់នោះឡើយគឺជំរឿប្រហែលជា145គីឡូម៉ែត្រទៅ240គីឡូម៉ែត្រពីផ្ទៃខាងលើនៃភពរបស់យើងអ្នកស្រាវជ្រាវរបស់ MIT បានបញ្ជាក់ថាទោះបីជាយើងមិនអាចយកត្បូងពេជ្រទាំងនោះចេញមកបានក៏ដោយប៉ុន្តែបរិមាណរបស់វាគឺច្រើនខ្លាំងជាងអ្វីដែលយើងធ្លាប់បានគិតប្រហែលជា1000ដងឬពីអ្វីដែលយើងបានស្មានកាលពីលើកមុនការរកឃើញនេះត្រូវបានធ្វើឡើងតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាមួយដែលវិភាគទៅលើរបៀបដែលរលកសំឡេងធ្វើដំណើរឆ្លងកាត់ផ្ទៃផែនដីក្រុមអ្នកវិទ្យាសាស្ត្របានរកឃើញបរិមាណដ៏ច្រើនលើសលប់នៃកំណប់ដ៏មានតម្លៃនេះនៅក្នុងប្រភេទថ្មដែលគេហៅថា Cretonic ដែលមានរាងដូចភ្នំនិងដាំក្បាលសំយងចុះក្រោមចាក់ស្រេះពីស្រទាប់ខាងលើឆ្ពោះទៅរកស្នូលផែនដីគម្រោងខាងលើនេះបានចាប់ផ្ដើមឡើងដោយសារតែក្រុមអ្នកវិទ្យាសាស្ត្រមានការងឿងឆ្ងល់ដោយសារលទ្ធផលសង្កេតដែលថារលកសំឡេងហាក់ដូចជាបានបង្កើនល្បឿនគួរឲ្យកត់សម្គាល់នៅពេលដែលឆ្លងកាត់ថ្មបុរាណទាំងនេះដូច្នេះហើយពួកគេបានបង្កើតក្រុមថ្មសិប្បនិម្មិតដែលផ្សំឡើងពីសារធាតុរ៉ែជាច្រើនខុសៗគ្នាហើយគណនាល្បឿនដែលរលកសំឡេងធ្វើដំណើរឆ្លងកាត់ពួកវាក្នុងការពិសោធន៍នេះក្រុមអ្នកវិទ្យាសាស្ត្របានរកឃើញថាមានតែប្រភេទថ្មដែលផ្ទុកពេជ្រប៉ុណ្ណោះដែលត្រូវជាមួយនឹងល្បឿនដែលពួកគេរកឃើញនៅក្នុងម៉ូក្រេតូនិកគួរជំរាបថាពេជ្រកាត់ឡើងពីកាបូនក្រោមសម្ពាធខ្លាំងនិងសីតុណ្ហភាពខ្ពស់នៅយ៉ាងជ្រៅក្នុងផ្ទៃផែនដីហើយពួកវាបានងើបឡើងមកគៀកនឹងផ្ទៃខាងលើរបស់ផែនដីតែតាមរយៈបន្ទូភ្នំភ្លើងដែលកម្រមានប៉ុណ្ណោះគឺរៀងរាល់ប្រមាណ10លានឆ្នាំម្ដងដូច្នេះគេអាចសន្និដ្ឋានបានថាបើសិនបើមានចលនាបំរែបំរួលនៃស្រទាប់ផែនដីមានសភាពខ្លាំងក្លានោះពេជ្រទាំងនោះប្រកាសជាអាចលេចឡើងមកកាន់ស្រទាប់លើបាន